ើអ្នកយល់យ៉ាងណាដែរចំពោះទង្វើរបស់នគរបាលចរាចរណ៍រូបនេះ Hello? Hello sir. What is the problem? Where is your number plate?ប្រិយមិត្តទីមេត្រីនៅថ្ងៃទី3ខែមេសាឆ្នាំ2023នេះដោយប្រិយមិត្តបានឃើញនៅក្នុងវីដេអូសមត្ថកិច្ចនគរបាលអនុវត្តច្បាប់ចរាចរណ៍បានឃាត់ជនជាតិបរទេសមួយរូបដោយកាយវិការនិងពាក្យសម្ដីទន់ភ្លន់គួរឲ្យគោរពជាទីបំផុតចង់ជ្រាបច្បាស់យ៉ាងណានោះសូមទស្សនានិងស្ដាប់វីដេអូដើមទាំងស្រុងWhat is the problem? Where's your number plate? My number plate? Yes. It's wonderful here. Yes. Oh, so is your number plate of Thailand? Number of Thailand? Yes. And so now in Cambodia, you must show me of transportation for you. Yes, yes. Okay, then fine. So please show me. Come on.ជួយអូនដៃមួយទៅគ្នាប្រញាប់ទៅមើលម្ដាយជួយដែរមែនប្រាងទេជួយមើលទៅអូខេបើដឹងពីគាត់គេគេគេគាត់បំផាម្នាក់នៅកន្លែងចំនួន 50,000 ហ្នឹងណា And so don't drive so fast Fast is good No it's good It's not highwayNo, I drive perfect. I'm dancing with the traffic. Okay, okay. Thank you, sir.